ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវិធីសាស្ត្រមួយចំនួនដើម្បីជួយឲ្យអ្នកទាំងគ្នាឃ្លាតឆ្ងាយពីគំនិតអវិជ្ជមាននិងជំងឺធ្លាក់ទឹកចិត្ត1ការស្រឡាញ់ខ្លួនឯងនិងលើកទឹកចិត្តខ្លួនឯងគ្រប់គ្នាសុទ្ធតែមានតម្លៃការស្រឡាញ់ខ្លួនឯងនិងលើកទឹកចិត្តខ្លួនឯងគឺជាជំហានដំបូងដើម្បីធ្វើឲ្យអ្នកគ្នាបង្កាត់បន្ថយភាពតានតឹង2ការសុំជំនួយការសុំជំនួយមិនមែនជារឿងដែលគួរឲ្យខ្មាស់អៀននោះទេអ្នកទាំងអស់គ្នាត្រូវហ៊ានសុំជំនួយពីអ្នកជំនាញដើម្បីជួយឲ្យអ្នកគ្នាកាត់បន្ថយភាពតានតឹងបាន3អ្នកទាំងអស់គ្នាពុំគួរស្ដាប់សម្ដីរបស់អ្នកដទៃច្រើនពេកនោះទេព្រោះពាក្យសម្ដីរបស់អ្នកដទៃខ្លះវាធ្វើឲ្យអ្នកគ្នាជួបផលអវិជ្ជមានពាក្យល្អគួរចងចាំទុកឯពាក្យមិនល្អវិញបោះចោលទៅ4កាត់បន្ថយការដាក់សម្ពាធទៅលើខ្លួនឯងគ្រប់គ្នាសុទ្ធតែធ្លាប់កសាងកំហុសគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេអ្នកក៏ដូច្នោះដែរអ្នកពុំគួរឲ្យរឿងរ៉ាវដែលអ្នកធ្លាប់ខុសនោះលងបន្លាចអ្នកម្ដងហើយម្ដងទៀតនោះទេកុំឲ្យកសោពីអីប្រឡែងវាចោលទៅ5កាត់បន្ថយការប្រអាប់និងការបន្ទោសលើខ្លួនឯងបញ្ឈប់ការរិះគន់ទៅលើខ្លួនឯងផ្ទុយទៅវិញអ្នកគួរតែលើកទឹកចិត្តខ្លួនឯងនិងផ្ដល់ក្តីសង្ឃឹមចំពោះខ្លួនឯងនៅពេលអនាគត6អ្នកត្រូវចេះសម្លឹងមើលពិភពលោកក្នុងផ្លូវល្អរៀនមើលចំណុចតូចៗដែលអ្នកអាចធ្វើបានហ្នឹងចាត់ទុកវាថាគឺជារឿងដែលមានសេចក្តីសុខនោះទៅធ្វើឲ្យជីវិតរបស់អ្នកមានភាពរីករាយរហូតទៅ7ចំណាយពេលធ្វើសមាធិនិងធ្វើលំហាត់ប្រាណការសមាធិវាអាចជួយធ្វើឲ្យចិត្តអ្នកស្ងប់ចំណែកការហាត់ប្រាណវិញវាអាចជួយកាត់បន្ថយភាពតានតឹង8អ្នកគួរតែចំណាយពេលនៅជាមួយនឹងក្រុមគ្រួសារនិងមិត្តភក្តិជាទីស្រឡាញ់របស់អ្នកព្រោះការគាំទ្រនិងក្តីស្រឡាញ់របស់ពួកគេអាចជួយឲ្យអ្នកមានសេចក្តីសុខនិងកាត់បន្ថយការតានតឹងឬក៏ធ្លាក់ទឹកចិត្តបែបនេះបាន9ចំណាយពេលធ្វើអ្វីដែលអ្នកចូលចិត្តធ្វើអ្វីដែលអ្នកស្រឡាញ់ព្រោះវាជាសេចក្តីសុខផ្លូវចិត្តរបស់អ្នក10កុំយកបញ្ហាធ្វើជាលេសដើម្បីបញ្ចប់ជីវិតរបស់អ្នកបញ្ហាធ្ងន់នៅពេលនេះវាអាចជាបញ្ហាដ៏តូចមួយឬវាអាចជាស្រទាប់ពួកមួយនៅពេលថ្ងៃក្រោយផងដែរចូលបន្តដំណើរជីវិតរបស់អ្នកបន្តទៅមុខទៀតហើយជឿត្រូវជឿជាក់លើខ្លួនឯងថាអ្នកប្រាកដជាអាចធ្វើបានឥឡូវការចែករំលែកវិធីសាស្ត្រទាំង10របស់ខ្ញុំក៏បានដល់ទីបញ្ចប់ខ្ញុំខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចយកវិធីមួយចំនួននេះដើម្បីធ្វើឲ្យជីវិតរបស់អ្នកមានភាពរីករាយបានសូមអរគុណ។